mười, bay buồn. Mười lấy vui mà. ไปI'm sorry.
Thank you.
ចាំឆ្នះដោយឯកញ្ឆាន់ជ័យជំនះនៅក្នុងការប្រកួតនេះបានទៅលើបង្កើតក្រហមកងសាក្រោយចប់ការប្រកួតមានការសុំ